ខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទតែមានចំណងជើងថាដំណឹងបន្ទាន់បាទកើនរាជធានីខេត្តចំនួន11របស់កម្ពុជាអាចប្រឈមនឹងចំនួនទឹកភ្លៀងបាទក្រសួងធនធានទឹកនិងឧតុនិយមបាននៅថ្ងៃទី7ខែកញ្ញាឆ្នាំ2021នេះបានចេញសេចក្តីជូនដំណឹងប្រចាំសប្តាហ៍ស្តីពីស្ថានភាពអាកាសធាតុនៅកម្ពុជាចាប់ពីថ្ងៃទី8ដល់ថ្ងៃទី14ខែកញ្ញាឆ្នាំ2021ក្នុងរយៈពេលនៃការព្យាករណ៍អាកាសធាតុនេះរាជធានីខេត្តចំនួន11របស់កម្ពុជាប្រឈមនឹងចំនួនទឹកភ្លៀងមករួមមានខេត្តបាត់ដំបងខេត្តពោធិ៍សាត់ខេត្តកំពង់ធំខេត្តកំពង់ឆ្នាំងខេត្តកំពង់ស្ពឺខេត្តកណ្ដាលខេត្តស្វាយរៀងរាជធានីភ្នំពេញខេត្តកោះកុងខេត្តព្រះសីហនុនិងខេត្តកំពតបាទសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកដែលបណ្ដាញសារព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី7ខែសីហានេះបានបញ្ជាក់ថានៅក្នុងសប្តាហ៍ខាងមុខកម្ពុជានឹងទទួលនៅឥទ្ធិពលជ្រលងសម្ពាធទាបឥណ្ឌាខ្លាំងបាទប្រព័ន្ធសម្ពាធទាប IT Season បាទដែលអូសបន្លាយពីប្រទេសភូមាកាត់ប្រទេសថៃឡាវនិងវៀតណាមរួចនឹងចុះបន្តិចមកលើកម្ពុជាយើងបាទខ្យល់មូសុងនៃរដូវបក់ក្នុងល្បឿនមធ្យមទៅបង្គួរខ្យល់សមុទ្របាទអវិសម្ពាធ2វិសម្ពាធ2បាទដែល1ស្ថិតនៅខាងកើតក្បែរប្រទេសហ្វីលីពីនដែលបច្ចុប្បន្នបានបំលែងខ្លួនទៅជាព្យុះទី13បាទឈ្មោះកុនសុនបាទដែលនឹងមានដំណើរឆ្ពោះទៅប្រទេសវៀតណាមខាងជើងនិងវិសម្ពាធបាទសកម្មមួយទៀតដែលស្ថិតនៅក្នុងសមុទ្រភាគខាងកើតហ្វីលីពីនធ្វើដំណើរទៅលើបាទมันមានអធិបុលមកលើកម្ពុជាយើងទេបាទស្ថានភាពបែបនេះនឹងធ្វើឲ្យទី1បណ្ដាខេត្តបាននៅតំបន់វាលទំនាបកណ្ដាលសីតុណ្ហភាពបរិមាមានពី23ទៅ25អង្សាសេបាទសីតុណ្ហភាពអតិបរិមាមានពី31ទៅ33អង្សាសេបាទផ្ទៃមេឃអូអាប់នឹងអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីបង្គួរទៅខ្លាំងបាទលីឡំដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់ទន្ទឹមនោះបណ្ដាខេត្តមួយចំនួនបាទមានជាអាតខេត្តបាត់ដំបងពោធិ៍សាត់កំពង់ធំកំពង់ឆ្នាំងកំពង់ស្ពឺកដាលស្វាយរៀងនិងរាជធានីភ្នំពេញបាទគឺអាចប្រឈមនឹងចំនួនទឹកភ្លៀងបាទបណ្ដាខេត្តជាប់ជួរភ្នំដងរែកបាទនិងកំពង់រៀបអេសានបាទសីតុណ្ហភាពអបបរមាមានពី22ទៅ24អង្សាសេបាទសីតុណ្ហភាពអតិបរមាមានពី29ទៅ31អង្សាសេបាទផ្ទៃមេឃអូអាប់នឹងអាចមានភ្លៀងក្នុងកម្រិតមធ្យមទៅច្រើនលីឡំទៅដោយអកររន្ទះនិងខ្យល់កន្ត្រាក់ផងដែរបាទទី3គឺតំបន់មាត់សមុទ្របាទសីតុណ្ហភាពបរិមាមានពី24ទៅ26អង្សាសេសីតុណ្ហភាពអតិបរិមាមានពី32ទៅ34អង្សាសេផ្ទៃមេឃអូអាប់មានពពកអាប់ច្រើននឹងអាចមានភ្លៀងក្នុងកម្រិតពីបង្គោលទៅខ្លាំងលីឡំទៅកោរន្ទះខ្យល់កន្ត្រាក់និងរលកខ្ពស់ពស់បាទទន្ទឹមនឹងនេះនៅក្នុងភូមិសាស្ត្របាទនៃខេត្តកោះកុងខេត្តព្រះសីហនុខេត្តកំពតក៏អាចមាននៅចំនួនទឹកភ្លៀងនេះផងដែរបាទជាមួយគ្នានេះក្រសួងធនធានទឹកក៏បានអំពាវនាវសូមប្រជាពលរដ្ឋបង្កើនការប្រុងប្រយ័ត្នចំពោះបាតុភូតធម្មជាតិដែលអាចកើតមានជាយថាហេតុបាទបានចឹងសូមបងប្អូនប្រជាពលរដ្ឋបាទដែលរស់នៅតំបន់ដែលធ្លាប់ទឹកលិចបាទដែលធ្លាប់ទឹកលិចរាល់ឆ្នាំមកនោះបាទសូមប្រុងប្រយ័ត្នបាទព្រោះថាពីថ្ងៃ8បាទដល់ថ្ងៃ14បាទ14 16មិញបាទបាទអញ្ចឹងសូមមានការប្រុងប្រយ័ត្នបាទក្រែងលោមានចំនួនទឹកភ្លៀងបាទយើងបានប្រុងប្រយ័ត្នមុនបាទគឺវាមិនមានគ្រោះថ្នាក់បាទពីថ្ងៃ8ដល់ថ្ងៃ14បាទ
បាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមជួយចុច Subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា